សូមជម្រាបសួរបងប្អូនទាំងអស់គ្នាជុំវិញពិភពលោកតាមបណ្ដាញ Facebook អាមែនសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រកបដោយព្រះពរថ្ងៃនេះខ្ញុំបានសន្យាតាំងពីថ្ងៃសុក្រដែលខ្ញុំ live video នោះមកថាខ្ញុំនឹងចែកចាយព្រះបន្ទូលព្រោះថ្ងៃនោះដោយសារការអធិដ្ឋានច្រើនពេកហើយដូច្នេះហើយមិនបានចែកចាយព្រះបន្ទូលថ្ងៃនេះជាថ្ងៃច័ន្ទទី18ខែ6ឆ្នាំ2018អាមែនហើយខ្ញុំលើកព្រះបន្ទូលថ្ងៃនេះដើម្បីចែកចាយដើម្បីឲ្យយល់ព្រោះបងប្អូនខ្លះនៅមានការចោទប្រកាន់ពីរឿងការបម្រើការងារព្រះអង្គហើយក៏គាត់លើកខកំពីមកពង្រៀនឬក៏ណែនាំដើម្បីឲ្យយើងសម្រោះសម្រួលតាមព្រះបន្ទូលអាមែនខ្ញុំក៏សូមលើកខនឹងមកនិយាយដែរអាមែនហើយខ្ញុំមិនបានវាយបកទេប៉ុន្តែខ្ញុំពន្យល់ដើម្បីបងប្អូនយល់តើពេលណាយើងអត់យល់ព្រះបន្ទូលពេលណាយើងអត់យល់ប្រវត្តិសាស្ត្រនៅពេលណាយើងអត់យល់លក្ខណៈពិសេសនៅក្នុងព្រះបន្ទូលយើងអាចវង្វេងហើយយើងអាចយល់ច្រឡំហើយយើងអាចបង្កើតព្រះវិហារមួយឬក៏និកាយមួយឬក៏សាខាមួយឬក៏ក្រុមគូសាមួយដែលអាចនាំឲ្យយើងវង្វេងហើយរឹតតែច្រឡំតទៅទៀតអាមែនថ្ងៃនេះមេរៀនខ្ញុំវាមានលក្ខណៈច្រើនដូចមានខកំពីមួយគេនិយាយថាមនុស្សស្រីមិនអាចបម្រើការងារព្រះអង្គបានអាមែនហើយខ្ញុំនឹងវេកញែករឿងហ្នឹងដើម្បីឲ្យបងប្អូនច្បាស់ថាតើមនុស្សស្រីអាចបម្រើការងារព្រះអង្គបានអត់អាមែនហើយខកំពី2ទៀតនឹងជាការសួររបស់បងប្អូនស្រីមនុស្សស្រស់អាមែនហើយខ្ញុំសង្ឃឹមថាបងប្អូននឹងទទួលក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមព្រះអម្ចាស់ចំណេះវិជ្ជាប្រាជ្ញាគ្រប់គ្រាន់ដើម្បីបងប្អូនទទួលការចែកដឹងពីឋានសួគ៌នេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមព្រះអម្ចាស់ពរសូមព្រះអម្ចាស់ពរអាមែនមុននឹងយើងខ្ញុំចាប់ផ្ដើមខ្ញុំសូមវេកញែកបន្តិចយើងត្រូវយល់ថាយើងត្រូវបែងចែកឲ្យច្បាស់ថាយើងត្រូវឲ្យដឹងថាព្រះបន្ទូលហើយនឹងបទកំពីគឺជារឿងពីរដែលបងប្អូនត្រូវវេកញែកឲ្យច្បាស់លាស់អ្វីទៅគេហៅថាព្រះបន្ទូលអ្វីទៅដែលថាបទកំពីអូខេបើសិនជាបងប្អូនវេកញែកការងារឬក៏អក្សរពីរនឹងមិនច្បាស់ទេបងប្អូនអានព្រះបន្ទូលអានព្រះកម្ពីបងប្អូននឹងវង្វេងហើយអត់យល់ថាអ្វីទៅដែលព្រះអង្គមានព្រះបន្ទូលហើយអ្វីទៅដែលថាបទកម្ពីអ្វីទៅដែលចារនៅក្នុងកម្ពីព្រះបន្ទូលគឺគ្រប់ទាំងសំឡេងគ្រប់ទាំងសម្ដីគ្រប់ទាំងព្រះបន្ទូលគ្រប់ទាំងអ្វីៗដែលចេញមកពីមាត់ព្រះអស់ព្រះអង្គគេហៅថាព្រះបន្ទូលជួនកាលព្រះអង្គប្រើមាត់ហោរាពីព្រោះមានតែហោរាទេដែលនាំព្រះបន្ទូលមកបានហោរាលក្ខណៈពិសេសរបស់គាត់គឺនាំព្រះបន្ទូលមកឲ្យយើងនឹងគេហៅថាព្រះបន្ទូលបទកំពីគឺជាគ្រប់ទាំងអ្វីៗទាំងអស់ដែលចារនៅក្នុងព្រះកំពីនឹងគេហៅបទកំពីមានន័យថាពីសញ្ញាចាស់ពីសញ្ញាថ្មីពីតូរ៉ាអ្វីដែលថាកូពីហើយកូពីខ្លះអត់បានចូលរួមនៅក្នុងព្រះកូពីដែលយើងអាននេះទេនេះកូពីនេះមាន66ក្បាលអេមែនប៉ុន្តែមានសិភៅមានកូពីផ្សេងទៀតដោយហេតុតែការស្រាវជ្រាវរបស់ប្រវត្តិសាស្ត្ររូមមិនទាន់ឃើញប៉ុន្តែជួនកាលគេរកឃើញហើយប៉ុន្តែគេមិនទាន់បានជ្រៀតជ្រែកចូលទៅក្នុងព្រះកូពីនេះទេអេមែនខ្ញុំលើកឧទាហរណ៍ដូចកូពីហេណុកជាដើមព្រះកម្ពីហេណុកมันបានមាននៅក្នុងព្រះកម្ពីយើងនេះទេប៉ុន្តែហេណុកជាអ្នកណាហេណុកជាហោរារបស់ព្រះអង្គហេណុកដើរជាមួយព្រះយេហូវ៉ា300ឆ្នាំហើយអាយុរបស់គាត់365ឆ្នាំហើយព្រះអង្គឆក់យកគាត់ទៅទាំងរស់បើហេតុអីកូពីក៏អត់មាននៅក្នុងនេះពីព្រោះនៅពេលចំនួនដែលគេស្រាវជ្រាវព្រះកម្ពីពេលនោះគេមិនបានដាក់ចូលឬក៏គេមិនទាន់រកឃើញព្រះកម្ពីនឹង
ប៉ុន្តែបច្ចុប្បន្ននេះគេរកឃើញតែពិតគេរកឃើញមកយូរហើយប៉ុន្តែបន្ទាប់មកអ្នកសាស្ត្រាចារ្យអ្នកអីនៅខាងព្រះគម្ពីរហ្នឹងគេគាត់អត់រាប់ភ្ជូលមកទេហើយដូច្នេះហើយជាការជារឿងមួយដែលសោកស្ដាយបំផុតដែលយើងអត់បានមានព្រះគម្ពីរហេណុកនេះមែនព្រោះគម្ពីរហេណុកគាត់ណែនាំឲ្យយើងយល់ខាងវិញ្ញាណច្រើនណាស់អរគុណបងហើយមានគម្ពីរផ្សេងផ្សេងទៀតបងប្អូនម្ដាយឆ្ងល់ទេថាក្នុងព្រះគម្ពីរសាវកប្រហែលមាន12ហេតុអីមានតែម៉ាថាយម៉ាកុសលូកាយូហានហេតុអីមិនមានវ៉ាតេលេមីឬក៏ម៉ារីម៉ាត់ឡែនឬក៏ហេតុអីបងប្អូនម្ដាយសួរសំណួរហ្នឹងទេឃើញមែនចាំថាបងប្អូនត្រូវយល់ថាបទគម្ពីរគឺអ្វីដែលចារនៅក្នុងគម្ពីរព្រះបន្ទូលគឺអ្វីដែលចេញពីមាត់របស់ព្រះអង្គព្រះអស់ព្រះអង្គឬក៏តាមរយៈហោរារបស់ព្រះអង្គព្រះបន្ទូលបើបងប្អូនបែងចែកមិនដាច់ទេក្នុងលក្ខណៈរឿងខ្លះបងប្អូនអាចនាំឲ្យយើងវង្វេងអាមែនអូខេមករាគាត់សួរថាជម្រាបសួរលោកគ្រូសូមជួយអធិដ្ឋានឲ្យខ្ញុំផងខ្ញុំមានបញ្ហាខាងផ្លូវចិត្តមករាខ្ញុំនឹងអធិដ្ឋានឲ្យប៉ុន្តែខ្ញុំនឹងចែកចាយព្រះបន្ទូលសិនអាមែនអំទៀនពងខ្ញុំសូមវេកញែកខកំពី1ដែលតាក់ទងថាមនុស្សស្រីមិនអាចបំរើការងារព្រះអង្គបានអូខេសូមបើកកំពីធីម៉ូថេទី1ជំពូក2អាមែនហើយខ្ញុំសូមអានពីឥឡូវចាំតើខ្ញុំអានពី1ទៅខ្ញុំអានទៅហើយដល់ចំណុចសំខាន់ខ្ញុំនឹងលើកនិយាយតែម្ដងអាមែនបើមិនចឹងទេយើងអត់អាចយល់សាច់រឿងទេអូខេធីម៉ូថេខ្សែទី1ជំពូក2ខ្ញុំអានពីខ1ចុះដើម្បីឲ្យយើងយល់សាច់រឿងដូចគ្នាខ្ញុំទូលមានសេចក្តីទាំងនេះជាមុនដំបូងថាចូលពោពាក្យអព្រះគុណពាក្យទូសូមពាក្យអធិដ្ឋាននិងពាក្យទូលង្វរឲ្យមនុស្សទាំងអស់គឺឲ្យសេចក្តីឲ្យស្ដាច់ហើយឲ្យពួកនិមឺនទាំងប៉ុន្មានផងដើម្បីឲ្យយើងរាល់គ្នាបាននៅជាសុខសាន្តហើយស្រគត់ស្រគំដោយកោតខ្លាចហើយដោយនឹងធឹងគ្រប់ជំពូកត្បិតយ៉ាងនោះទៅបានល្អហើយក្របពាក្យគួរព្រះហារតីដល់ព្រះដ៏ជាព្រះអង្គសង្គ្រោះនៃយើងដែលទ្រង់សពព្រះហារតីឲ្យមនុស្សទាំងអស់បានសង្គ្រោះហើយឲ្យបានស្គាល់សេចក្តីពិតពីព្រោះមានតែព្រះតែមួយហើយមានអ្នកសង្រូបសង្រួមតែមួយនៅកណ្ដាលព្រះនិងមនុស្សគឺជាមនុស្សដ៏ជាព្រះគ្រីស្ទយេស៊ូវនោះទ្រង់បានថ្វាយព្រះអង្គទ្រង់ទុកជាថ្លៃលោះមនុស្សទាំងអស់ដែលត្រូវមានទីបន្ទាល់នៅពេលកំណត់ហើយទ្រង់បានតាំងខ្ញុំធ្វើឲ្យធ្វើជាអ្នកប្រកាសប្រាប់និងជាសាវកពីការនោះឯងគឺជាគ្រូបង្រៀនដល់ពួកសាសន៍ដទៃដោយសេចក្តីជំនឿនិងសេចក្តីពិតខ្ញុំនិយាយតាមសេចក្តីពិតមិនកុហកទេអមែនសូមអានតទៅទៀតខ8ពេលហ្នឹងយើងចាប់ផ្ដើមមានការចាប់អារម្មណ៍ហើយដូច្នេះខ្ញុំចង់ឲ្យពួកប្រុសលើកដៃបរិសុទ្ធឡើងនិងអធិដ្ឋានទៅគ្រប់ទីកន្លែងដោយឥតខឹងឬឆ្លោះប្រកែកឡើយអែពួកស្រីនោះខ្ញុំក៏ចង់ឲ្យគេតែងខ្លួនតាមបែបគួសមឲ្យចេះអៀនខ្លួនហើយដឹងប្រមាថខ្លួនមិនមែនជាអ្នកតែងខ្លួនដោយក្រងសក់ឬពាក់មាសកែវមត្រាឬសំលៀកបំពាក់យ៉ាងថ្លៃពេកនោះឡើយតទៅទៀតខ10តែឲ្យសំណំនឹងពួកស្ត្រីដែលរាប់ខ្លួនជាអ្នកកោតខ្លាចដល់ព្រះគឺដោយការប្រព្រឹត្តល្អវិញខ11ត្រូវឲ្យស្រីស្រី
រៀនដោយសម្ងាត់ទាំងចោះចូលគ្រប់ជំពូកខ្ញុំមិនបើកឲ្យស្ត្រីណាបង្រៀនឬឲ្យមានអំណាចលើបុរសទេត្រូវឲ្យគេនៅដោយស្រគត់ស្រគំចុះពីព្រោះព្រះបានបង្កើតអាដាមមកជាមុនរួចមកនាងអេវ៉ាហើយមិនមែនលោកអាដាមដែលចាញ់បញ្ឆោតទេគឺជាស្ត្រីវិញទេតើដែលចាញ់បញ្ឆោតនោះព្រមទាំងរំលងច្បាប់ផងតែបើសិនជានាងនៅជាប់ក្នុងសេចក្តីជំនឿសេចក្តីស្រឡាញ់និងសេចក្តីបរិសុទ្ធទាំងមានគំនិតមយាទនោះនាងនឹងបានសង្គ្រោះក្នុងការដែលបង្កើតកូនអេមែនបងប្អូនស្រីស្រីកុមាររត់អេមែនខ្ញុំនឹងវែកញែកដើម្បីបងប្អូនយល់អេមែនឬព្រះបន្ទូលនេះហើយអោខ្ញុំឈប់ធ្វើការហើយមិនមែនចឹងទេណាបងប្អូនណាអូខេមិនមែនចឹងទេខ្ញុំនឹងពន្យល់អេមែនទី1យើងដឹងហើយជាសម្បត្តិរបស់ប៉ូលទៅធីម៉ូថេអូខេធីម៉ូថេជាអ្នកណាធីម៉ូថេជាកូនរបស់ប៉ូលកូននឹងមានន័យថាកូនខាងវិញ្ញាណនេះណាមិនមែនជាព្រោះប៉ូលអត់មានប្រពន្ធអត់មានកូនទេមានន័យថាធីម៉ូថេជាអ្នកកត់ត្រាជាអ្នកណែនាំនិយាយទៅធីម៉ូថេរៀនតាមសាវកប៉ូលអាមែនហើយសាវកប៉ូលក៏សរសេរសបុត្រទៅឲ្យធីម៉ូថេណែនាំឲ្យធីម៉ូថេនៅពេលណាបងប្អូនឃើញថាខ្ញុំមានន័យថាមិនមែនព្រះបន្ទូលរបស់ព្រះទេអូខេយើងត្រូវដឹងថាប្រទេសមានច្បាប់ទម្លាប់សាសនាបើយើងឥឡូវខ្ញុំបែងចែកបន្តិចបងប្អូនយល់ទេព្រះគម្ពីរសញ្ញាចាស់តកតងនឹងអ្នកណាគេជនជាតិអ៊ីស្រាអែលហើយបងប្អូនជាជនជាតិអីជនជាតិជាខ្មែរមិនចឹងហេតុដូច្នេះហើយគ្រប់ទាំងគម្ពីរសញ្ញាចាស់ទាំងអស់តកតងនឹងជនជាតិអ៊ីស្រាអែលព្រះយេស៊ូវយាងមកដើម្បីអីដើម្បីសង្គ្រោះជនជាតិអ៊ីស្រាអែលជាទី1ប៉ុន្តែអីមែនអស់អ្នកណាដែលជឿដល់ព្រះនាមព្រះអង្គអាចចូលរួមជាកូនព្រះអង្គដែរអាចមានជីវិតអស់កលជានិច្ចដែរប៉ុន្តែយើងត្រូវបែងចែកអ្វីដែលតាក់ទងនឹងជនជាតិអ៊ីស្រាអែលជនជាតិយូដាជនជាតិស្វីសគឺគេមានប្រពៃណីរបស់គេហើយចំពោះយើងដែលរស់ក្នុងព្រះគុណមិនមែនរស់នៅក្រោមច្បាប់លោកម៉ូសេទេមិនមែនរស់ក្រោមច្បាប់គម្ពីរតូរ៉ាទេអាមែនយើងរស់នៅក្រោមព្រះគុណហើយព្រះលោហិតរបស់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអូខេចំពោះសាសនាជ្វីសយូដាឬក៏ជនជាតិអ៊ីស្រាអែលមនុស្សស្រីអត់មានសិទ្ធិទេអាមែនដោយសាររឿងដែលយើងធ្លាប់អាននេះហើយដោយសារអីដោយសារអេវ៉ាគាត់បានធ្វើខុសឆ្គងនៅសួនច្បារអេដានស្ដាប់បង្គាប់ពីព្រោះជាវិញ្ញាណមកបោកបញ្ឆោតគាត់ហើយគាត់ក៏ស្ដាប់តាមក៏តាំងពីនឹងមកគេមានភាពប្រកាន់ប៉ុន្តែជាលក្ខណៈមួយសម្រាប់ជនជាតិអ៊ីស្រាអែលជនជាតិយូដាឬក៏ជនជាតិស្វីសសាសនាចាមដូចគ្នាមនុស្សស្រីអត់មានតម្លៃទេមិនមែនអត់មានតម្លៃស្អីទេគឺអត់មានអាចមានសិទ្ធិចូលរួមទេគំភ្លេចថាសាសនាចាមហើយនិងសាសនាយូដាពីដើមឡើយចេញពីអាប់រ៉ាហាំអាប់រ៉ាហាំកូនទី1របស់អាប់រ៉ាហាំជាអ្នកណាអ៊ីស្ម៉ាអែលអ៊ីស្ម៉ាអែលនឹងឯងនៅពេលណាបែកចេញពីអាប់រ៉ាហាំជាមួយនឹងម្ដាយនឹងចេញទៅបង្កើតសាសនាចាមឃើញទេអ៊ីសាក់សាសនាយូដាមានថាជ្វីសឬក៏ជនជាតិយូដាអាមែនមិនទាន់មានជាអ្នកមិនទាន់មានលក្ខណៈគ្រីស្ទានទេបងប្អូនណាគឺនៅលក្ខណៈចាមហើយនឹងជ្វីសយូដាភាសាខ្មែរយើងជនជាតិយូដា
មានន័យថាក្នុងកូពីសញ្ញាចាស់គឺនិយាយពីជនជាតិអ៊ីស្រាអែលអត់ទាន់មានពាក្យគ្រីស្ទៀនទេមានថាយើងនៅក្នុងសាសនាយូដាអាមែនហើយដូច្នេះហើយមនុស្សស្រីអត់មានសិទ្ធិអត់មានអំណាចអីទេសូម្បីតែថ្វាយអង្គមព្រះអង្គនៅស៊ីណាហ្គោកនៅក្នុងព្រះវិហារមនុស្សស្រីក៏គេចែកដាច់ឲ្យឆ្ងាយដែរយើងដឹងហើយច្បាប់លោកម៉ូសេណាពេលណាមនុស្សស្រីមិនស្អាតដូចថាគាត់មានខែមានអីថ្ងៃចឹងទៅគេឲ្យនៅក្នុងផ្ទះឬក៏ចែកចេញពីគ្រួសារប្រហែលថ្ងៃប្រហែលថ្ងៃអ្នកដែលកើតឃ្លងប្រហែលថ្ងៃប្រហែលថ្ងៃអ្នកដែលឈឺប្រហែលថ្ងៃប្រហែលថ្ងៃឲ្យបានបរិសុទ្ធហើយចាំគិតមកទៀតជាច្បាប់សម្រាប់ជនជាតិអ៊ីស្រាអែលប៉ុន្តែបងប្អូនជាពូជអ្នកដែលមិនកាត់ស្បែកជាសះដល់ទីជារឿងមួយផ្សេងទៀតអេមែនហើយដូច្នេះហើយនៅពេលណាបងប្អូនយល់អត់ឥឡូវខ្ញុំនិយាយប្រវត្តិសាស្ត្រដើម្បីបងប្អូនយល់ខហ្នឹងអូខេជនជាតិអ៊ីស្រាអែលពេលគេថ្វាយអង្គមគេមានច្បាប់គេមនុស្សស្រីអត់មានសិទ្ធិទេអត់មានសិទ្ធិទេមនុស្សស្រីគាត់នៅដោយឡែកគាត់អត់មានសិទ្ធិនឹងចែកចាយគាត់បានគាត់ស្ដាប់បានប៉ុន្តែគាត់អត់មានសិទ្ធិទេគាត់ស្ដាប់បានហើយមនុស្សប្រុសនៅខាងមុខមនុស្សស្រីនៅខាងក្រោយនោះមានវាំងនូនបិទទៀតប្រពៃណីរបស់គាត់ចាមដូចគ្នាពេលទៅក្នុងព្រះវិហារចាមមូស្គីមនុស្សប្រុសថ្វាយអង្គមតាមរបៀបមនុស្សប្រុសមនុស្សស្រីថ្វាយអង្គមតាមរបៀបមនុស្សស្រីប៉ុន្តែពីរនឹងអត់អាចលាយឡំគ្នាទេជាប្រពៃណីរបស់គេប៉ុន្តែបងប្អូនជាជនជាតិដែលមិនកាត់ស្បែកបងប្អូនកាត់ស្បែកដោយបេះដូងដោយចិត្តអេមែនយើងជាសាសដតីច្បាប់លោកម៉ូសេមិនបានប៉ះពាល់របស់យើងទេមិនបានប៉ះពាល់យើងទេអេមែនហើយដូច្នេះហើយសូមបងប្អូនលើកទឹកចិត្តខ្លួនឯងដើម្បីបម្រើការងារព្រះអង្គទាំងប្រុសទាំងស្រីខ្ញុំសូមអានម្ដងទៀតខ្ញុំសូមអានម្ដងទៀតអូខេខ12ធីម៉ូថេទី1ចំពុក2ខ12ខ្ញុំមិនបើកឲ្យស្ត្រីណាបង្រៀនឬឲ្យមានអំណាចលើបុរសទេអំណាចលើបុរសយើងដឹងហើយដូចនឹងមេរៀនខ្ញុំធ្លាប់បង្រៀនហើយព្រះអង្គឲ្យមនុស្សប្រុសធ្វើជាក្បាលធ្វើជាសសរធ្វើជាមេគ្រួសារមនុស្សស្រីគ្រាន់តែអ្នកអមសសរអ្នកជួយដូចព្រះអង្គបង្កើតអាដាមហើយនឹងអេវ៉ាជាជំនួយរបស់អាដាមព្រះអង្គតតមើលឃើញថាម៉េចថាអាដាមអត់មានអ្វីព្រះអង្គបង្កើតសពសារពើទាំងអស់ទាំងសត្វទាំងអីទាំងអស់ប៉ុន្តែអត់មានអ្វីដែលនាំឲ្យអាដាមសប្បាយចិត្តសោះដូចជាអត់មានអ្វីដែលអាចជួយដល់អាដាមអញ្ចឹងមិនព្រះអង្គបង្កើតអេវ៉ាហើយដូច្នេះហើយមនុស្សស្រីនៅក្រោមអាណាព្យាបាលរបស់បុរសឬនឹងយើងយល់ហើយប៉ុន្តែអ្វីដែលគេសរសេរនេះតែអ្វីដែលសាវកពោសរសេរនេះថាខ្ញុំមិនបើកឲ្យស្ត្រីណាបង្រៀនកន្លែងហ្នឹងហើយគេយកវាយបកកូនប្រអងមនុស្សស្រីដែលទៅប្រោះជំងឺឲ្យជាព្យាបាលគេចែកចាយព្រះបន្ទូលពាក្យតែខ្ញុំនេះមិនមែនព្រះបន្ទូលអ្នកនិយាយទេមិនមែនប្រអងទេគឺជាសាវកពោសាវកពោជាជនជាតិជ្វីសហាមផ្ដាច់មិនឲ្យជនជាតិជ្វីសមនុស្សស្រីទៅបង្រៀនប៉ុន្តែចំពោះបងប្អូនហើយនឹងខ្ញុំអត់ប៉ះពាល់ទេហើយព្រះយេស៊ូវកាលព្រះអង្គយាងមកនៅលើផែនដីនេះមានមនុស្សស្រីម្នាក់ដែលជាអ្នកបម្រើការងារព្រះអង្គមុនដំបូងដែលផ្សាយដំណឹងល្អមុនដំបូងគេបង្អស់តើជាអ្នកណាគេព្រះអង្គយាងមកផែនដីនេះមិនត្រឹមតែសង្គ្រោះប៉ុន្តែព្រះអង្គនឹងផ្លាស់ប្ដូរទំនៀមទម្លាប់ដើម្បីឲ្យយើងមានសិទ្ធិដូចគ្នាអ្នកណាដែលរត់ទៅភ្នំមុនគេអ្នកណាដែលផ្សាយដំណឹងល្អមុនគេអ្នកណាដែលហ៊ានទៅភ្នំមុនគេព្រោះសម័យនោះពេលណាគេចាប់ព្រះអង្គចាប់ព្រះយេស៊ូវគ្រីស្ទឆ្កាងលើទៅឆ្កាងហើយបន្ទាប់មកពួកសាវកបែកខ្ញែកគ្នាខ្លាចតែហ៊ានរ៉ូម៉ែនចាប់ប៉ុន្តែអ្នកណាដែលរត់ទៅភ្នំមុនគេគឺជាមនុស្សស្រីហើយអ្នកណាដែលត្រឡប់មកផ្ទះវិញផ្សាយដំណឹងល្អមុនគេ
ថាព្រះយេស៊ូវមិនមែននៅក្នុងភ្នូទៀតទេអ្នកណាគឺជាមនុស្សស្រីគឺជាមនុស្សស្រីដែលផ្សាយដំណឹងល្អមុនគេថាព្រះយេស៊ូវគ្រីស្ទទ្រង់រស់ឡើងវិញហើយដោយសារមនុស្សស្រីនឹងឯងបានមានដំណឹងល្អនឹងអាមែនដល់ចង់ទៅសាវកពលគេរត់ទៅហេតុនេះមិនព្រមទៅមុនទៅខ្លាចអាមែនខ្លាចតែហ៊ានរូម៉ែនចាប់អរគុណបងហើយខ្ញុំលើកទឹកចិត្តថាពាក្យដែលថាខ្ញុំមិនបើកឲ្យស្ត្រីណាបង្រៀនខ្ញុំនឹងគឺសាវកពលអ្នកនិយាយមិនមែនព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលទេសូមបងប្អូនចែកឲ្យដាច់ព្រះបន្ទូលហើយនឹងបទគម្ពីរអ្វីដែលសរសេរទុកនៅក្នុងព្រះគម្ពីរគឺជាបទគម្ពីរអរិយវិលលោកព្រះអង្គនៅទីរហោឋានថាបើព្រះអង្គជាបរិបត្រានៃព្រះសូមបដូរដុំថ្មនេះឲ្យคล้ายជានំប៉័ងអូខេមិនមែនជាអាហារទេណាជានំប៉័ងការបកប្រែសម័យថ្មីខ្ញុំអត់ទទួលស្គាល់ទេជានំប៉័ងអូខេហើយព្រះអង្គមានព្រមទូថាម៉េចតាមានសេចក្តីចែងទុកមកថាមាននេះថាម៉េចបទកំពីមានសេចក្តីចែងទុកមកថាបងប្អូនត្រូវយល់ថានេះជាបទកំពីមានសេចក្តីចែងទុកមានថាព្រះអង្គលើកបទកំពីមកវាយបកអរមានសេចក្តីចែងទុកមកថាមនុស្សមិនមែនរស់ដោយសារតែនំប៉័ងប៉ុណ្ណោះទេគឺរស់ដោយសារគ្រប់ទាំងព្រះបន្ទូលរបស់ទ្រង់វិញហ្នឹងបទកំពីព្រះបន្ទូលមនុស្សមិនមែនរស់ដោយសារនំប៉័ងប៉ុណ្ណោះទេគឺមានន័យថាជាបទកំពីណាចាទុកណាបទហ្នឹងថាបទកំពីមែនមែនបាទចាំមកថាបងប្អូនត្រូវយល់ថាខ្ញុំនៅនេះគឺសាវកពលអ្នកនិយាយមិនមែនជាព្រះបន្ទូលហាមមិនអោយយើងទៅបម្រើព្រះទេគឺសាវកពលនិយាយទៅកាន់ជនជាតិគេនៅកន្លែងនោះថាមនុស្សស្រីអត់មានសិទ្ធិទេណានឹងឯប្រពៃណីរបស់គេអត់មានសិទ្ធិទេអូខេប៉ុន្តែចំពោះបងប្អូនហើយនឹងខ្ញុំមានសិទ្ធិអេមែនព្រោះយើងរស់នៅក្នុងព្រះគុណហើយនៅពេលណាព្រះអង្គមានព្រះបន្ទូលថាចេញទៅផ្សាយដំណឹងល្អតើព្រះអង្គមានប្រាប់ថាតើប្រុសប្រុសទេណាមនុស្សស្រីអរឲ្យទៅទេតើព្រះអង្គមានព្រះបន្ទូលចឹងអត់អត់ទេទទួលព្រះវិញ្ញាណបរិសុទ្ធដូចគ្នាព្រះអង្គមានព្រះបន្ទូលថាទទួលបានតែប្រុសប្រុសទេណាមនុស្សស្រីអត់បានទេតើព្រះអង្គមានព្រះបន្ទូលចឹងអត់អត់ទេអេមែនហើយដូច្នេះហើយសូមបងប្អូនកុំរាំងស្ទះខ្លួនឯងណាប្រទេសគេមានច្បាប់ទម្លាប់ប្រពៃណីរបស់គេប៉ុន្តែបងប្អូនរស់នៅក្នុងប្រគុណរស់បងប្អូនមិនមែនរស់នៅក្រោមបងប្អូនមិនមែនរស់នៅក្រោមច្បាប់ទៀតទេបងប្អូនរស់នៅក្នុងព្រះគុណអេមែននៅពេលណាបងប្អូនរស់នៅក្នុងព្រះគុណបងប្អូនមានអស្ថិឯកសិទ្ធិខ្ពស់ណាស់ហើយក្នុងបច្ចុប្បន្ននេះព្រះវិញ្ញាណបរិសុទ្ធមកគង់ខាងក្នុងទៀតមិនមែនវិញ្ញាណព្រះអង្គមកគ្របដណ្ដប់លើបងប្អូនទេអេមែនហើយដូច្នេះហើយកុំឲ្យរាំងស្ទះការងារព្រះអង្គដោយសារបងប្អូនជាស្រីឬក៏ជាប្រុសក្តីបងប្អូនត្រូវតែទៅបង្រៀនគេបង្រៀនគេចែកចាយព្រះបន្ទូលដេញអរអាសោចព្យាបាលនាំប្រលឹងមនុស្សទៅឯឋានសួគ៌វិញបងប្អូនអេមែនចំពោះគេជនជាតិយូដាគេស្ដាប់បង្គាប់គម្ពីរលោកម៉ូសេគម្ពីរតូរ៉ាគេរស់នៅក្នុងគម្ពីរសញ្ញាចាស់ចំណែកឯបងប្អូននិងខ្ញុំរស់ក្នុងគម្ពីរសញ្ញាថ្មីរស់ក្នុងលោហិតសព្វនមេត្រីថ្មីស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តពីគំនិតហើយឲ្យស្រឡាញ់អ្នកជិតខាងដូចព្រះយេស៊ូវស្រឡាញ់បងប្អូនចឹងនេះគឺជាច្បាប់សម្ព័ន្ធមេត្រីថ្មីដែលព្រះអង្គប្រទានឲ្យអ្នកសាសដតីអេមែនសូមបងប្អូនកុំ
កុំរាំងស្ទះការងារព្រះអង្គដោយសារមានអ្នកខ្លះគេវាយបោកបងប្អូនថាគេយកខនឹងមកលើកថាខ្ញុំមិនបើកឲ្យស្ត្រីណាបង្រៀនតាមច្បាប់សាសនាជំនឿជាតិគេគឺអត់មានសិទ្ធិទេអេមែនអេមែនអត់បានប៉ះពាល់ដល់បងប្អូនទេហើយព្រះអង្គប្រើប្រាស់ទាំងអស់គ្នាទាំងស្រីទាំងប្រុសបើសិនជាបងប្អូនរាំងស្ទះការងារព្រះអង្គដោយសារខមួយនេះដែលជាសវៈពលនិយាយមិនមែនជាសូមអធិស្ឋានមិនតិចបើសិនជាបងប្អូនពីព្រោះនេះជាអ្វីដែលសវៈពលនិយាយសសេមិនមែនជាព្រះបន្ទូលរបស់ព្រះដែលមានព្រះបន្ទូលចេញមកទេចាំមិនខ្ញុំឲ្យបងប្អូនបែងចែកមនុស្សហើយព្រះបន្ទូលរបស់ព្រះអូខេដោយក្នុងកម្ពីចែងទុកមកសាច់រឿងនេះសាច់រឿងនោះជាបទកម្ពីមិនមែនជាព្រះបន្ទូលទេអរគុណសូមអធិស្ឋានបន្តិចនឹងខ្ញុំសង្ឃឹមបងប្អូនយល់ហើយបទកម្ពីព្រះបន្ទូលហើយដូច្នេះពេលណាសវៈពលនិយាយភាគច្រើនគាត់លើកនិយាយថានេះជាសូមបងប្អូនអធិស្ឋាននេះជាចិត្តគំនិតខ្ញុំប៉ុន្តែមិនមែនជាមកពីព្រះអង្គទេភាគច្រើនសវៈពលគាត់ចាននិយាយយ៉ាងហ្នឹងមានថាគំនិតគាត់មិនមែនជាគំនិតរបស់ព្រះទេអីមែនដោយគាត់និយាយពីរឿងតាក់តងនឹងរឿងអីតាក់តងនឹងរឿងប្តីប្រពន្ធអញ្ញាតាក់តងនឹងរឿងប្តីប្រពន្ធហើយគាត់ថានេះជាគំនិតរបស់គាត់ប៉ុន្តែបើបងប្អូនមិនទាស់ទេខ្ញុំសូមនិយាយចេះខ្ញុំសូមនិយាយចោះឃើញទេហេតុដូច្នេះហើយបទកម្ពីនឹងព្រះបន្ទូខុសគ្នាព្រះអង្គអត់មានហាមប្រាមមនុស្សស្រីឲ្យទៅទេឲ្យទៅផ្សាយដំណឹងល្អព្រះអង្គមិនបានហាមប្រាមទេអេមែនហេតុដូច្នេះហើយសូមបងប្អូនប្រុងប្រយ័ត្នសូមបងប្អូនប្រុងប្រយ័ត្នអូខេបើបងប្អូនបែងចែកព្រះបន្ទូលហើយនឹងបទកម្ពីមិនច្បាស់លាស់ទេបងប្អូននឹងទន់ជ្រាយកន្លែងណាមួយហើយបើសិនជាព្រះយេស៊ូវមានព្រះបន្ទូលថាមនុស្សស្រីមិនអាចបម្រើការងារព្រះអង្គបានទេអានោះបងប្អូនត្រូវតែគោរពហើយប៉ុន្តែព្រះអង្គមិនដែលហាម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 ទេហើយអ្នកដែលបម្រើការងារព្រះអង្គទី1គឺជាមនុស្សស្រីដែលផ្សាយដំណឹងល្អទី1គឺជាមនុស្សស្រីគឺមនុស្សស្រីនឹងហើយដែលរត់ទៅភ្នោមុនគេបានទទួលបានទទួលបានទទួលដំណឹងល្អមុនគេអេមែនអេមែនសូមបងប្អូនកុំព្រោះមានគេវាយបោកណាកូនសិស្សខ្ញុំកំពុងតែធ្វើការនៅទីក្រុងព្រះសៀមនុបច្ចុប្បន្ននេះហើយព្រះអង្គប្រទានពរឲ្យគាត់ហើយមានអ្នកខ្លះក៏គេវាយបោកគាត់គឺមិនវាយចំទេប៉ុន្តែគេបង្ហោះខកពីមកថាមនុស្សស្រីមិនអាចទៅបង្រៀនគេបានទេគាត់កំពុងតែយល់ច្រឡំហើយអេមែនមនុស្សស្រីមានអភ័យឯកសិទ្ធិគ្រប់គ្រាន់អាចធ្វើជាគ្រូគំរាអាចជាអាចបង្រៀនគេបានអាចធ្វើបុណ្យជាមួយទឹកឲ្យគេក៏បានអាចធ្វើអីក៏បានដែរសំខាន់មកពីអ្នកដែលនិយាយពីព្រោះក៏អត់យល់ក្នុងឋានវិញ្ញាណសូមរំលឹកម្ដងទៀតក្នុងឋានវិញ្ញាណគ្មានប្រុសគ្មានស្រីទេក្នុងឋានវិញ្ញាណបងប្អូនជាវិញ្ញាណខ្ញុំជាវិញ្ញាណព្រះអង្គបង្កើតយើងទី1ឲ្យជាវិញ្ញាណគ្មានប្រុសគ្មានស្រីទេអេមែនហេតុដូច្នេះហើយពេលណាយើងដើរក្នុងវិញ្ញាណបងប្អូនស្មើគ្នាចំពោះសាសនាយូដារឿងគេផ្សេងជនជាតិ Jewish គេមានប្រពៃណីរបស់គេបងប្អូនរស់ក្នុងព្រះគុណបងប្អូនមិនមែនជាមិនមែនជាអ្នកកាត់ស្បែកទេបងប្អូនជាប្រជាពលរដ្ឋមួយដែលកាត់ចិត្តកាត់គំនិតជានិមិត្តរូបបេះដូងមិនមែនកាត់8ថ្ងៃទៅនាំទៅកាត់ស្បែកទេប៉ុន្តែព្រះអង្គ
ផ្ដល់អភិឯកសិទ្ធិឲ្យយើងចូលរួមក្នុងនគរព្រះអង្គដែរនេះជារឿងមួយដ៏អស្ចារ្យណាស់អេមែនហើយដូច្នេះហើយបងប្អូនខំប្រឹងធ្វើការទៅហើយនៅពេលណាបងព្រះអង្គមានព្រះបន្ទូលថាចេញទៅផ្សាយដំណឹងល្អយើងចេញទៅទាំងប្រុសទាំងស្រីព្រះអង្គមិនមានហាមគាត់ណាព្រះអង្គអត់មានហាមថាអូមានតែប្រុសទេមនុស្សស្រីដើរផ្ទះដាំបាយមើលកូនព្រះអង្គមាននិយាយចឹងទេព្រះអង្គមិនដែលមានព្រះបន្ទូលចឹងទេមនុស្សអាចនិយាយដូចជាសាវកពលអាចនិយាយព្រះបន្ទូលនឹងបត់កំពីចែកឲ្យដាច់ព្រះបន្ទូលគឺគ្រប់ទាំងសំឡេងសម្ដីដែលចេញពីមាត់របស់ព្រះអង្គឬក៏តាមរយៈហោរារបស់ព្រះអង្គបត់កំពីគឺគ្រប់ទាំងអក្សរចរិតចានៅក្នុងកំពីអាមែននៅក្នុងព្រះកម្ពីក៏មានព្រះបន្ទូលព្រះអង្គដែរបងប្អូនយល់ហើយចែកឲ្យដាច់មែនទេមិនបងប្អូនអាចយល់នៅពេលណាសាវកពលនិយាយថាខ្ញុំមិនបើកឲ្យស្ត្រីណាបង្រៀនខ្ញុំនេះមិនមែនព្រះយេស៊ូទេខ្ញុំនេះគឺសាវកពលទេហើយនិយាយទៅកាន់សាសនាគេទេណាសាសនាគេគេត្រូវគ្របសក់មិនឲ្យក្រងរុំអាចើតមិនឲ្យឃើញភ្នែកគោគេមានប្រពៃណីច្រើនប៉ុន្តែយើងជាសាសដតីនេះប្រពៃណីរបស់គេអត់ប៉ះពាល់យើងទេបងប្អូនខ្មែរគឺខ្មែរបងប្អូនលាវគឺលាវអូខេបើជនជាតិគេមិនអាចបម្រើការងារព្រះអង្គបានបើឥឡូវខ្ញុំឃើញការប្រួលប្រែច្រើនហើយអេមែនព្រោះគេចាត់ទុកថាខ្លួនគេរស់ក្នុងព្រះគុណនៅពេលហ្នឹងមានការប្រួតប្រែហើយមនុស្សស្រីអាចបម្រើការងារព្រះអង្គបាននៅពេលណាគេអត់ទាន់ចាប់ផ្លឹកថាខ្លួនគេរស់ក្នុងព្រះគុណទេគេរស់ក្នុងតែកពីសញ្ញាចាស់ទេគេនៅតែអំពាវនាវព្រះនាមព្រះយេហូវ៉ាអញ្ចឹងដោយសាសនាចាមគេនៅតែធ្វើបុណ្យញាញ់បូជាដូចគ្នាគេនៅតែអាកសัตว์នៅតែធ្វើស្អីដែលអ្វីដែលគេធ្វើខុសឆ្គងហ្នឹងគឺនៅតែអញ្ចឹងឃើញទេគេអត់ចាត់ទុកថាខ្លួនគេរស់ក្នុងព្រះគុណអាមែនសូមព្រះអង្គប្រទានពរហើយអរគុណអ្នកបងប្អូនពួកជំនុំនៅទីក្រុងព្រះសិនុដែលកំពុងតែកោះហៅខ្ញុំដើម្បីនឹងជួបអាមែនហើយនឹងហើយមេរៀនខ្ញុំសូមប៉ុណ្ណឹងហើយខ្ញុំនឹងពិព្រោះឲ្យតែមានអ្នកគេចង់ត្រូវការអធិដ្ឋានឬក៏ជួបខ្ញុំខ្ញុំនឹងរត់ទៅរកពួកគេហើយអាមែនព្រោះព្រលឹងវិញ្ញាណមនុស្សម្នាក់សំខាន់ណាស់បងប្អូនសំខាន់ណាស់បើខ្ញុំអាចនាំព្រលឹងវិញ្ញាណមនុស្សម្នាក់ទៅឋានសួគ៌នៅឋានសួគ៌គឺរីកចម្រើនហើយសប្បាយរុងរឿងមែនតែនត្រេកអរខ្លាំងណាស់ចាយចាយព្រះបន្ទូលល្អមែនប៉ុន្តែសង្គ្រោះព្រលឹងមនុស្សសំខាន់ជាងគេបំផុតនេះជាគោលដៅអ្នកគ្រីស្ទាននេះជាគោលដៅព្រះវិហារគ្រប់រូបអេមែននៅខនេះទីម៉ូថេទី1ចំពុក2ខ12មានខមួយនឹងឯងដែលប៉ះពាល់បងប្អូនស្រីស្រីណាសូមបងប្អូនខំប្រឹងធ្វើការថ្វាយព្រះអង្គទៅបើបងប្អូនធ្វើការថ្វាយព្រះអង្គព្រះអង្គដាក់បដាសាអានឹងបិណ្ឌព្រះអង្គមិនសពហាត្រីអេមែនបើបងប្អូនប្រទានបើព្រះអង្គប្រទានពោឲ្យធ្វើទៀតព្រះអង្គទានពោឲ្យធ្វើទៀតអេមែនខ្ញុំលើកទឹកចិត្តឲ្យបងប្អូនស្រីស្រីខំធ្វើការណាកុំឲ្យចាញ់ការវាយប្រហារដោយសារគាត់មួយចំនួនគាត់អត់យល់ព្រះបន្ទូលរបស់ព្រះស្អីទៅព្រះបន្ទូលស្អីទៅបទកម្ពីហើយដូច្នេះហើយអ្នកណាអ្នកនិយាយតែសាវកពលអ្នកនិយាយឬក៏ព្រះយេស៊ូវអ្នកនិយាយបើយើងបែងចែកកន្លែងហ្នឹងមិនដាច់ផងយើងយកខកម្ពីមកបោះឲ្យគេនាំឲ្យគេពិបាកចិត្តទេអេមែនសូមបងប្អូនមុននឹងធ្វើកាយវិការឬក៏ធ្វើអីមួយសូមបងប្អូនគិតពិចារណាឲ្យច្រើនឲ្យបានច្រើនហើយស្រាវជ្រាវមុននឹងបងប្អូនបោះខកំពីចឹងអត់មានផ្លូវចំណេញទេណាបងប្អូនកំពុងតែរាំងស្ទះការងារព្រះអង្គហើយអេមែនកុំភ្លេចថានៅលើផែនដីនេះមនុស្សស្រីមាន7ដងជាងមនុស្សប្រុសមនុស្សប្រុសមាន1មនុស្សស្រីមាន7អេមែនអរគុណព្រះអង្គសូមព្រះអង្គប្រទានពរទាំងអស់គ្នាខ្ញុំសូមបញ្ចប់ការសិក្សាព្រះបន្ទូលថ្ងៃនេះពីព្រោះមានបងប្អូនយើងសំណូមពរឲ្យយើងខ្ញុំអធិដ្ឋានហើយដូច្នេះហើយសូមព្រះអង្គប្រទានពរទាំងអស់គ្នាបងប្អូនងឿឆ្ងល់អីអាច
តាក់ទងមកខ្ញុំបានសូមបងប្រទានពរទាំងអស់គ្នាក្នុងព្រះនាមដ៏ពូមផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមបងប្រទានពរសូមបងប្រទានពរសូមបងប្រទានពរជួបគ្នានៅពេលក្រោយទៀតក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនអេមែនបងប្រទានពរ